ប្រទេសចិនអ៊ូដាងពីយុនហោដឹកជញ្ជូន Y20 ជាឧបករណ៍សំខាន់សម្រាប់ការដឹកជញ្ជូនយុទ្ធសាសរយៈចម្ងាយឆ្ងាយយុនហោដឹកជញ្ជូន Y20 របស់ចិនបានបានបញ្ញាញពិភពលោប្រសើរលើសពីសមត្ថភាពជាកតុករបស់កងកម្លាំងយុទ្ធសាសនៅក្នុងកងតបអាកាសជាមួយនឹងការហោះហើរនៅឯពិពណ៌អាកាសឆាងជុនឆ្នាំ2022នៅខេត្តជីលៀនភាគអេសានប្រទេសចិនកាលពីថ្ងៃសៅរ៍ទី27ខែសីហា ជាផ្លាប់បដូរយ៉ាងឆាប់រហ័សនៅស្ថានភាពនៅរយៈកំពស់ទាបដែលតែងតែទៀមទីលក្ខខណ្ឌតម្រូវខ្ពស់លើយន្តហោះขนาดធំតាកតើងទៅនឹងរចនាសម្ព័ន្ធទួយន្តហោះការគ្រប់គ្រងនិងភាពបាតបានការឆ្លាត់ទីដ ாம் កបាចោះរបស់យន្តហោះ واي20 និងការបត់ទៅចោតដែលបានធ្វើឡើងក្នុងល្បឿន310គីឡូម៉ែត្រក្នុងមួយម៉ោងក្នុងកំពស់150ម៉ែត្រគឺបញ្បង្ហាញពីការគ្រប់គ្រងដ៏ល្អរបស់វា ជាមួយនឹងការហោះហើរដ៏ប្រសើរតាកតើងទៅនឹងចំណងាយបាក់បោសម្បត្តិភាពបត់គក្នុងល្បឿនយុនហោះវាយ20គឺជាឧបករណ៍សំខាន់សម្រាប់ការដឹកជញ្ជូនយុទ្ធសាសរយៈចំណងាយឆ្ងាយនិងការប្រែមុខមាត់យុទ្ធសាសរបស់กองតពអាកាសចិនជាមួយនឹងសម្បត្តិភាពវិលុកពីអាកាសរបស់ខ្លួនយុនហោះវាយ20ត្រូវបានប្រើជាចម្បងក្នុងការដឹកជញ្ជូនយោធាយុទ្ធសាសប្រណបត្តិការតម្លាក់បរីខានិងសម្ភារៈពីលើអាកាសនិងប្រណបត្តិការមិនមែនសង្គ្រាម លោកចៅសុខហៅអ្នកបើកបေါ်យន្តហោះ V20 បាននិយាយថាជាធម្មតាវាត្រូវការពេលវេលាយូរជាងនេះសម្រាប់យន្តហោះដឹកជញ្ជូនទូទៅដើម្បីធ្វើចលនាទោះបីជាយន្តហោះ V20 មានមេធធំក៏ដោយក៏វានៅតែអាចបាត់បែនបានប្រសើរជាង ជាឧទាហរណ៍ចែកស្ដែងយន្តហោះ F20 អាចធ្វើចលនាកាន់តែចោតជាងយន្តហោះដឹកជញ្ជូនផ្សេងៗទៀតដែលអាចកាត់បន្ថយពេលវេលាក្នុងការចម្បាច់ចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា